សូមជូនរឿងនិទានខ្មែររឿងសត្វមរោមនិងសត្វសឹងតោដកស្រង់ចេញពីគតិលោកភាគ9មាននិទានមួយដំណាលថាមានសត្វមរោមមួយហើរទៅឃើញសត្វសឹងតោមួយដេកនៅក្រោមដើមឈើក៏នឹកថាសត្វសឹងតោមានអំណាចអង់អាចខ្លាំងណាស់ក្នុងលោកនេះគ្មានសត្វណាឈ្នះវាឡើយបើដូច្នេះអញនឹងផ្ចាញ់វាក្នុងគ្រានេះមរោមនោះគិតដូច្នេះហើយក៏ហើរទៅចោះខំក្បាលសឹងតោសឹងតោរលាស់គ្រវីក្បាលពេលនោះមរោមក៏ចូលទៅក្នុងត្រចៀកសឹងតោក៏បាក់បោកចេញមរោមក៏ទៅទំនិចចុងច្រមុះសត្វតោគ្រវីបោកលោត្របាក់មរោមនោះមរោមក៏ហើរគេចទៅខំខាងខ្នងហើយហើរមករោមមកទៀតសឹងតោបានក្តីរំខាននិងខំក៏ពុំបាននិងដេកនៅក៏ពុំបានទើបក្រោកដើរចេញចាកទីនោះចូលព្រៃទៅហោងឯមរោមឃើញសឹងតោរត់ចេញចាកទីនោះក៏សំគាល់ថាខ្លួនមានជ័យជំនះឈ្នះសឹងតោហើយក៏ត្រេកអររីករាយសប្បាយចិត្តតាំងហើរទៅហើរមកស្រែកថាឈ្នះហើយឈ្នះហើយមាត់តែស្រែកភ្នែកមិនបានថាមើលក៏ទៅប៉ះលើមោងពេញពីងជាប់ដូចគេចងរុំខ្លួនចិត្តខំកន្តោងហើក៏ពំរួចឡើយពីងពីងដឹងថាមរោមជាប់មោងខ្លួនហើយក៏ស្ទុះទៅខំស៊ីជាចំណីអាហារក្នុងគ្រានោះហោងរឿងនេះបានកតិដល់បុគ្គលពីរប្រទុសរាយលើអ្នកឥតទោសកម្មអកុសលនោះប្រែធ្លាក់មកលើខ្លួនឯងវិញសមដោយពាក្យបុរាណថាធ្វើទុកគេគេឲ្យទុកវិញប្រាជ្ញគប្បីពិចារណាតទៅទៀតចុះចាប់តម្រាឲ្យទុកគេទុកនោះបានមកលើខ្លួនវិញជាកតិទី58លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានរឿងសត្វមរោមនិងសត្វសឹងតោដែលលោកអ្នកនាងបានស្ដាប់នៅក្នុងវីដេអូនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបានអញ្ចឹងរឿងនេះខ្លីមែនពិតក៏ប៉ុន្តែអត្ថន័យគឺខ្លឹមតែម្ដងប្រិយមិត្តបាទគឺតកតងទៅនឹងបុគ្គលពីរបាទដែលតែងតែប្រទុសរាយឲ្យទោសទៅលើអ្នកណាមួយដែលគាត់គ្មានកំហុសអញ្ចឹងដូចនៅក្នុងកតិនេះបានលើកឡើងហើយគឺពាក្យចាស់របស់យើងគឺលោកបានដំណាលថាកាលណាធ្វើទុកគេគឺគេឲ្យទុកមកកាន់យើងវិញបាទអញ្ចឹងនេះគឺសឹងតែជាគំនិតអប់រំនៅក្នុងសាច់រឿងនីមួយៗគឺតែងតែផ្ដល់ឲ្យលោកនាងនិងប្រិយមិត្តបានគិតនិងត្រិះរិះពិចារណាដើម្បីឲ្យយើងឆ្លប់បញ្ចាំងទៅនឹងទស្សនវិជ្ជាជាក់ស្ដែងបានផងដែរអរគុណច្រើនលោកនាងនិងប្រិយមិត្តប្រសិនបើលោកនាងជាប្រិយមិត្តថ្មីហើយចង់ទទួលបានឬក៏ចូលចិត្តនៅវីដេអូរឿងព្រេងដែលខ្ញុំបាននិទានទៅនេះលោកនាងអាចចុច Subscribe ឬចុចលឺសញ្ញាកណ្ដឹងដើម្បីឲ្យខ្ញុំបានផុសទៅម្ដងលោកនាងអាចឃើញបានមុនគេឬក៏លោកអ្នកអាចចុច Like ឬក៏ Comment ហើយប្រសិនបើអាចលោកនាងអាចជួយចុច Share ដើម្បីចែករំលែកនេះទៅកាន់ប្រិយមិត្តដល់ទីទៀតបានផងដែរសង្ឃឹមថាជួបលោកនាងប្រិយមិត្តជាបន្តនៅវេលាក្រោយគ្រប់ជូនពរប្រិយមិត្តគ្រប់ទីមជ្ឈដ្ឋានទាំងអស់ដែលតែតយុបគ្រប់ត្រសូមជួបប្រទះទៅនឹងសេចក្តីសុខនិងសុខសុវត្ថិភាពរាល់ការធ្វើដំណើរទាំងទីចិត្តទីឆ្ងាយជាពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងខាងមុខនេះសូមប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា